មួយដែលមានចំណងជើងថាវិធីសាស្ត្រខ្លះដែលធ្វើឲ្យអ្នកមិនធុញទ្រាន់ទៅលើការងារប្រចាំថ្ងៃអញ្ចឹងតកតងទៅនឹងចំណុចសំខាន់នឹងខ្លឹមសារសូមអញ្ជើញជួបជាមួយនឹងវត្តដូចតទៅសូមជ័យវត្តអូខេសួស្តីបងលឺទទួលខ្ញុំបានច្បាស់ហ៎បងសុំលឺបន្តិចអូលឺបន្តិចពួកខាងខ្ញុំច្បាស់ហ៎បង AGB ទទួលបានចាប់បាន Recording in progress. Good morning បងប្អូនទាំងអស់គ្នានេះខ្ញុំមានប្រធានបទមួយចង់ចែកម្លែកទៅបងទាំងអស់គ្នានឹងគឺជាបទពិសោធន៍ខ្លះៗរបស់ខ្ញុំដែលខ្ញុំបានអនុវត្តវាជារៀងរាល់ថ្ងៃហ្នឹងហើយប្រធានបទខ្ញុំថ្ងៃហ្នឹងគឺចង់និយាយអំពីវិធីសាស្ត្រខ្លះៗដែលធ្វើឲ្យមិនធុញទ្រាន់លើការងារប្រចាំថ្ងៃយ៉ាប់ការងារយើងប្រចាំថ្ងៃមិនមែនមានតែការងារមួយទេគឺមានទាំងការងារតូចពីកំប៉ុកអីគឺយើងត្រូវតែធ្វើវាជារៀងរាល់ថ្ងៃហ្នឹងហើយដើម្បីចង់ដឹងថាខ្លឹមសារនៃប្រធានបទហ្នឹងមានន័យយ៉ាងណាតោះចូលមកដល់ចំណុចទី1ទាំងអស់គ្នាគឺការរៀបចំខ្លួនឲ្យបានសមរម្យតកតងជាមួយនឹងចំណុចហ្នឹងគឺតកតងជាមួយនឹងការរៀបចំខ្លួនមុនពេលដែលយើងរៀបចំមកធ្វើការងារគឺយើងតែងតែងើបទៅស្លៀកពាក់បានស្អាតបាតមើលទៅសមរម្យហ្នឹងអញ្ចឹងតកតងជាមួយនឹងការតុបតែងខ្លួនតកតងជាមួយស្លៀកពាក់ហ្នឹងបើសិនជាយើងរៀបចំមើលទៅសមរម្យមើលទៅថាលក្ខណៈ professional តែថាអាវឬក៏ស្លៀកសពតទៅនុយជាមួយនឹងកៅអៅសឬក៏អាវដែលមើលទៅមិនមើលទៅគឺសមរម្យលក្ខណៈថាបែបស្អាតបាតមិនតាមតមើលទៅកៅអៅដើរលេងឬក៏ខោកបយឬក៏អីអញ្ចឹងនៅពេលដែលយើងស្លៀកពាក់កៅអៅដើរលេងឬក៏កៅអៅដែលមិនសមរម្យគឺអារម្មណ៍របស់យើងអត់បានផ្ចង់ទៅលើកន្លែងការងារទេអារម្មណ៍របស់យើងប្រកាសជាតែដងទៅតាមការស្លៀកពាក់របស់យើងដែរប៉ុន្តែនៅពេលដែលយើងស្លៀកពាក់ឲ្យបានស្អាតបាតនៅឲ្យបានសមរម្យគឺយើងប្រកាសជាមានអារម្មណ៍ថារៀងស្រស់ថ្លាស្រឡះនៅពេលដែលយើងភ្ញាក់ឡើងយើងរៀបចំមកធ្វើការគឺយើងអារម្មណ៍យើងស្រស់ស្រាយការរៀបចំខ្លួនរបស់យើងដែរណាហ្នឹងហើយចូលមកដល់ចំណុចទី2គឺការរៀបចំកន្លែងការងារឲ្យមានសណ្ដាប់ធ្នាប់នៅពេលដែលយើងមកដល់កន្លែងការងារនៅកន្លែងធ្វើការរបស់យើងប៉ះសិនជាយើងមកដល់កន្លែងអង្គុយធ្វើការរបស់យើងហើយយើងឃើញឯកសាររញ៉េរញ៉ៃការទុកដាក់សម្ភារៈអត់បានរៀបចំថានៅអបអរបាយពេញនៅលើតុគ្រាន់តែយើងមកដល់យើងប្រកាសជាមានអារម្មណ៍ថាស្មុគស្មាញ stress ហ្មងតែថាធុញថប់អត់ឲ្យឃើញកន្លែងធ្វើការអត់ស្រឡះអញ្ចឹងអារម្មណ៍របស់យើងក៏អត់ស្រឡះដែរអញ្ចឹងមុននឹងពេលដែលយើងរៀបចំទៅផ្ទះមុនយើងចេញទៅផ្ទះយើងគួរតែរៀបចំឯកសារទុកដាក់ឯកសារនិងសម្ភារៈប្រើប្រាស់ដូចជាបើសិភៅរបស់យើងហ្នឹងឲ្យបានរៀបរយឲ្យបានស្អាតបាតទៅចាំយើងចេញទៅផ្ទះហើយនៅពេលដែលយើងមកធ្វើគាត់តែមកដល់កន្លែងការងារគឺយើងស្រឡះណាថាយើងស្រស់ស្រាយនៅពេលដែលយើងមកដល់តុរបស់យើងមានវាលស្រឡះអត់មានឯកសារញ៉ៃញ៉ៃទេហើយមួយទៀតបើសិនជាយើងអ្នកដែលគាត់ចូលចិត្តរុក្ខជាតិនៅលើតុឬក៏គាត់ចូលចិត្តផ្កាចូលចិត្តអីហ្នឹងអញ្ចឹងគាត់អាចរៀបចំតុរបស់គាត់កែលម្អតុរបស់គាត់ដើម្បីឲ្យមានសោភ័ណភាពមើលទៅគឺស្រស់ស្រាយទៅតាមផ្កានឹងដែរអញ្ចឹងណាបើសិនជាយើងធ្វើការ8ម៉ោងហើយយើងនៅគោលគឺតែផ្ដោតទៅលើការងាររបស់យើងអញ្ចឹងយើងប្រកាសជាតាំងអង្គុយតាម1ម៉ោង2ម៉ោងយើងប្រកាសជាមានអារម្មណ៍ថា stress អញ្ចឹងនៅពេលដែលយើងមានអារម្មណ៍ថា stress ឬក៏យើងស្វាំងភ្នែកជាមួយនឹងកុំព្យូទ័រយើងអាចក្លែកទៅមើលរុក្ខជាតិរបស់យើងទៅមើលផ្ការបស់យើងតែ2 3 4 5នាទីទៅយើងប្រកាសជាមានអារម្មណ៍មួយគឺកាត់បន្ថយការ stress របស់យើងហើយយើងប្រកាសជាមានអារម្មណ៍ថាបាត់យើងអាចចាប់ផ្ដើមការងារបន្តទៀតបានអញ្ចឹងក៏វាធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយទៅតាមកាត់បន្ថយភាព stress ទៅតាមនឹងដែរចូលមកដល់ចំណុចទី3គឺការងារធ្វើការងារណាដែលតូចមុន
ការងារក្នុងមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃមិនមែនមានតែការងារមួយដែលចម្បងឯងគឺប្រកាសជាមានការងារតូចតាចកប៉ិកប៉ុកអីអញ្ចឹងមុននឹងយើងចាប់ផ្ដើមការងារធំយើងត្រូវតែធ្វើការងារតូចមុនមិនថាការងារហ្នឹង3 4នាទី5នាទីឬក៏10 20នាទីឯងយើងត្រូវតែបង្ហើយការងារហ្នឹងឲ្យហើយបើសិនជាយើងអត់តន់ថាទៅតែការងារហ្នឹងតែ2នាទីឬការងារតែ10នាទីអញ្ចឹងចាំធ្វើពេលក្រោយចាំតិចទៀតចាំធ្វើអញ្ចឹងនៅពេលដែលយើងការងារទូចក៏អត់ទាន់បានសម្រេចអាការងារធំក៏អត់ហើយអញ្ចឹងយើងប្រកាសជាមានអារម្មណ៍ថាធុញថប់ stress ស្មុគស្មាញទៅលើការងារដែលយើងធ្វើរាល់ថ្ងៃហ្នឹងណាព្រោះអីយើងអត់បានបង្ហើយវាអញ្ចឹងនៅពេលថ្ងៃហ្នឹងយើងអត់ទាន់បានសូម្បីតែការងារទូចក៏យើងធ្វើអត់ហើយការងារធំក៏យើងធ្វើអត់ហើយយើងចាប់នេះបន្តិចចាប់នោះបន្តិចអញ្ចឹងពីថ្ងៃហ្នឹងអត់ហើយហើយឡើងការងារមកទៀតក៏ទៀតអញ្ចឹងយើងប្រកាសជាមានអារម្មណ៍មួយគឺមិនតាពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃគឺអារម្មណ៍របស់យើងមានអារម្មណ៍ថាធុញថប់ទៅលើការងាររបស់ហ្នឹងការងារហ្នឹងហើយនឹងធុញទ្រាន់ទៅលើការងារដែលយើងធ្វើប្រចាំថ្ងៃហ្នឹងណាអញ្ចឹងដើម្បីកាត់បន្ថយការធុញទ្រាន់ទៅលើការងារនិងកាត់បន្ថយភាពស្មុគស្មាញនៅលើការងារប្រចាំថ្ងៃហ្នឹងគឺយើងត្រូវតែធ្វើការងារទូចហ្នឹងឲ្យហើយមុននឹងយើងចាប់ផ្ដើមចូលការងារធំនៅពេលដែលយើងធ្វើការងារទូចហ្នឹងហើយអារម្មណ៍របស់យើងក៏ស្រស់ស្រាយទៅតាមនោះដែរគឺយើងនៅសល់តែការងារចម្បងមួយឯងដែលយើងត្រូវផ្ដោតចង់វាធ្វើមិនហើយនៅក្នុងថ្ងៃហ្នឹងបើសិនជាថ្ងៃហ្នឹងយើងអត់ហើយទេវាអាចហើយត្រឹម60 ទៅ 70%អញ្ចឹងស្អាតឡើងគឺយើងមកយើងបន្តការងារអាចចម្បងហ្នឹងហើយទៅអញ្ចឹងការងារពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃទាំងការងារទូចទាំងការងារធំអញ្ចឹងយើងនឹងកាត់បន្ថយភាព stress របស់យើងព្រួយការងារពីមួយថ្ងៃទៅមួយថ្ងៃគឺយើងធ្វើបានទោះបីយើងអត់ទាន់ជោគជ័យអាការងារធំហ្នឹងតែការងារទូចតាចដែលគេបញ្ញាប់ឬក៏អត់បញ្ញាប់អីក៏យើងអាចសម្រេចវាបានដែរអញ្ចឹងវានឹងជួយកាត់បន្ថយការងាររបស់យើងដែលយើងថាការងារទូចហ្នឹងវាស្មុគស្មាញអញ្ចឹងនៅពេលដែលយើងបង្ហើយការងារនឹងអស់ទៅគឺខួរក្បាលរបស់យើងក៏ឆ្លាស់ទៅតាមនឹងដែរអញ្ចឹងណាបងអញ្ចឹងទោះបីយើងធ្វើការងារនឹងយូរប្រហែលមួយឆ្នាំពីរឆ្នាំទៅក៏យើងអត់មានអារម្មណ៍ធុញទ្រាន់ទៅលើការងារនឹងដែរអញ្ចឹងណាបងហ្នឹងហើយបងប្រធានបទខ្ញុំមានតែប៉ុណ្្នឹងហើយបងបើសិនជាបងមានជាចម្ងល់ឬក៏មានអីចង់បន្ថែមអាចសួរខ្ញុំបានអរគុណបងបាទអរគុណចំពោះវត្ត័យសម្រាប់ប្រធានបទមួយនេះអញ្ចឹងដោយសារតែយើងសល់ពេល2នាទីទៀតអញ្ចឹងសូមជូនឱកាសនេះទៅកាន់ធីមរបស់យើងដែលមានជាសំណួរក៏ដូចជាចម្ងល់ទៅលើប្រធានបទរបស់វត្ត័យបកនេះណាបាទអញ្ចឹងសូមគោរពអញ្ជើញធីមរបស់យើងបាទទាំងថ្នាក់ management ទាំងសមាជិកទាំងអស់អ្នកជាពិសេសអ្នកថ្មីបាទជាពិសេសអ្នកដែលគាត់ទៅចូលថ្មីណាបាទមានជាសំណួរទេបាទបើអត់មានទេខ្ញុំសូមចុចសួរតែម្ដងណាបាទលើកនេះខ្ញុំសូមចុចសួរទៅកាន់អ្នកថ្មីហើយ